ងខ្ជើងអើយធ្វើអីមិនកើតអាយ៉ាញៀងណោះធ្វើអីមិនកើតតាបងខ្ជើងអើយធ្វើអីមិនកើតអាយ៉ាញៀងណោះធ្វើអីមិនកើតហត់តែស្រាប៉ុនការងារមិនដែលធ្វើហត់តែស្រាប៉ុនការងារមិនដែលធ្វើលោកបងកសាត់អើយអើយឥតប្រាក់ទិញស្រាអាយ៉ាញៀងណោះឥតប្រាក់ទិញស្រាលោកបងកសាត់អើយអើយឥតប្រាក់ទិញស្រាអាយ៉ាញៀងណោះឥតប្រាក់ទិញស្រានឹងធ្វើយ៉ាងណានឹងបានអស្រាផឹកនឹងធ្វើយ៉ាងណានឹងបានអស្រាផឹកបងឡើងស្ងោស្រាអើងអើយវត្តទៅក្នុងសឹងអាយ៉ានាងណោវត្តទៅក្នុងសឹងបងឡើងស្ងោស្រាអើងអើយវត្តទៅក្នុងសឹងអាយ៉ានាងណោវត្តទៅក្នុងសឹងទុកយកមកផឹងវិលាកិនអត់ដល់ស្រីទុកយកមកផឹងវិលាកិនអត់ដល់ស្រីកលោះស្រាបិណ្ឌអើងអើយចិត្តបងកែមួយអាយ៉ានាងណោចិត្តបងI'm not afraid to die.
ចោមានអានិតគិតពីរឿងមុនបាបទុកមិនប្រយ័ត្នគុំតែកើតតែតែបាត់ទុកបែចាក្រែងមិនបាត់ព្រោះតែតែបាត់បែជើងមានយីហោមិនថាធំមិនថាទាំងឡាយទុកឲ្យទាំងឡាយដៃជុំមកគេលួចបាត់ម៉ែម៉ាយមករំសបាយជាមួយនឹងផងស្ទីអឺ
chung ba ba.